សូមជម្រាបញាតិញោមបានជ្រាបថាប្រសង់នឹងនិមន្តបិណ្ឌហើយញាតិញោមតម្រង់ជួរទៅតាមនៅក្នុងសាលរបស់យើងនេះដើម្បីរាប់បាតព្រះសង្ឃទាំងអស់មានចំនួន12ព្រះអង្គបាទនៅ12ព្រះអង្គមានព្រះសង្ឃមកអំពីព្រះជាណាចក្រកម្ពុជាមកអំពីប្រទេសបារាំងមកអំពីប្រទេសបែលហ្សិកហើយនឹងមកអំពីប្រទេសស្វីសយើងនេះតែម្ដងក៏ណាដូច្នេះសូមពុទ្ធបរិស័ទយើងត្រៀមទាំងអស់គ្នាទៅបន្ទាប់មកទៀតពុទ្ធបរិស័ទរបស់យើងនឹងពិសានៅភោជនាហាររួមគ្នានៅក្នុងសាល Valsville យើងនេះបន្ទាប់អំពីពុទ្ធបរិស័ទយើងទទួលទានភោជនាហារថ្ងៃត្រង់រៀបចំទុកដាក់លាងដោះជូតអីសពគ្រប់ទៅនៅវេលាម៉ោង2បងវេលាម៉ោង2រសៀលហ្នឹងយើងនឹងប្រពៃនៅពិធីស្រេចស្រពសគុណវេរីប្រគេនចំពោះលោកតាកម្មវិធីចម្រើនប្រជជនទាំងប្រជជនកំណើតទាំងប្រជជនភ្នោះពោះជាព្រះសង្ឃរបស់លោកតានៅវេលាម៉ោង2រសៀលដែលយើងមានការវត្តជីវប្រវត្តិរបស់លោកតានិមន្តលោកតានៅស្រុកណាធ្វើអីខ្លះហើយកាលមកដល់ស្រុកស្វីសយើងនេះពីកាលណាហើយមានប្រវត្តិយ៉ាងម៉េចខ្លះហ្នឹងគឺយើងរៀបរាប់អំពីប្រវត្តិរបស់លោកតាហើយខ្មែរស្វីសញាតិញោមពុទ្ធបរិស័ទព្រះសង្ឃយើងក៏បានជ្រាបជាតំណែងទាំងអស់គ្នាហើយថាមានទស្សនីយភាពគឺការសម្ដែងជារបាំប្រគេនពរដល់លោកតានៅក្នុងជនមាយុបជនវស្សា81ចូល82ព្រះវស្សាក៏ដូចជាខួបភ្នោះទាំងខួបភ្នោះ69ព្រះវស្សាម៉ោង3រសៀលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងស្រោចស្រពសគុណវេរីដល់លោកតាក្នុងនោះក៏មានចាស់ទុំព្រឹទ្ធាចារ្យរបស់យើងមួយចំនួនផងដែរចាស់ក៏មួយឆ្នាំទៅមួយឆ្នាំហ្នឹងក៏ផុតរលត់ទៅរបូតទៅបន្តិចម្ដងម្នាក់ពីរនាក់ទៅមកមួយឆ្នាំពីរឆ្នាំបាត់មួយឆ្នាំពីរឆ្នាំបាត់ពីរបីបន្តបន្ទាប់ដូច្នេះយើងនៅមានជីវិតនៅមានការមើលឃើញគ្នានិយាយគ្នាបានត្រូវស្រឡាញ់រាប់អានគោរពគ្នាឲ្យតម្លៃគ្នានៅពេលដែលមានជននាយុនេះហើយបងមិនចាំបាច់ដល់ពេលបាត់បង់ទៅបានយំសោកទេយើងត្រូវយំសោកយំមកហើយបងគាត់បានឃើញអញ្ចឹងគឺម៉ោង3ហ្នឹងគឺយើងមានកម្មវិធីចម្រើនព្រះបរិត្តនិងស្រោចស្រពសគុណវេរីម៉ោង4:00នាទីរសៀលហ្នឹងអង្គការជំនួយកុមារនៅកម្ពុជាហៅកាត់ថា CFI ផ្សាយពីសកម្មភាពជួយកុមារនៅកម្ពុជាជាមានការផ្សាយអំពីអង្គការជំនួយកុមារនៅកម្ពុជាដើម្បីឲ្យពុទ្ធបរិស័ទនិងព្រះសង្ឃយើងបានទស្សនាម៉ោង6:30នាទីអានឹងបានដល់ក្រុមញាតិញោមក្មេងៗម្ដងក្រុមលោកអាចារ្យក្រុមអីបងសុគីប្រធានអីផុតហើយម៉ោង6:30នាទីយើងមានក្រុមម៉ោងសំទោសមិនតាន់ផុតទេម៉ោង6:30នាទីមានទស្សនារបាំសម្ដែងដោយក្រុមមរតកខ្មែរស្វីសម៉ោង8យប់នាទីរាំកំសាន្តសប្បាយជាមួយតារាចម្រៀងចម្រុះមកពីតន្ត្រីក្រុមតន្ត្រីដួងតារាបងហ្នឹងគឺពុទ្ធបរិស័ទយើងបានជ្រាបប៉ុណ្ណឹងទៅនៅក្នុងថ្ងៃនេះគឺយើងមានព្រះសង្ឃចំនួន12ព្រះអង្គហើយនឹងយើងនឹងរៀបចំពិធីដាក់បាតព្រះសង្ឃនឹងនិមន្តគួចបណ្ឌបាតជុំវិញសាលរបស់យើងនេះតែម្ដងហ្នឹងហើយអញ្ចឹងគឺនេះគឺជារបៀបវិរៈដែលមុនគឺដែលពុទ្ធបរិស័ទយើងបានដឹងទាំងអស់គ្នាហើយយើងមាននៅក្នុងនេះគឺយើងចាប់ផ្ដើមនៅម៉ោង10កន្លះឥឡូវម៉ោង10:15នាទីហើយអញ្ចឹងពុទ្ធបរិស័ទយើងចាប់ផ្ដើមអញ្ជើញមកបន្តបន្ទាប់ហើយអញ្ចឹងនៅម៉ោង10កន្លះនេះគឺយើងនឹងរៀបចំពិធី
រៀបចំក្បួនញាតិញោមពុទ្ធបរិស័ទអាចឈរជាជួរណាអាចឈរជុំវិញសាលរបស់យើងនឹងចាំមើលប្រសើរបាត់ទៅណាក៏បាត់ទៅណាអញ្ចឹងទៅផ្លាស់ប្ដូរទីលំនៅឋានឬក៏មិនបានចូលរួមឆ្នាំក្រោយមួយឆ្នាំក៏មានរវល់រៀងខ្លួនណាដូច្នេះគឺបានក្រាន់បើហើយដល់ពេលម៉ោងមកដណ្ដប់យប់នេះលេងមកមែនតែនត្មងបើម៉ោងមកដណ្ដប់យប់ហ្នឹងមកមែនតែនមកពេញព្រឹកឡើងងើបអត់តន់តកកទៀតតកកពេញអស់លេងណាប៉ុន្តែទោះបីយ៉ាងណានៅក្នុងសហព័ន្ធស្វីយើងនេះពុទ្ធបរិស័ទយើងក៏តែងតែអញ្ជើញមកកម្មវិធីចម្រើនបជនប្រគេនដល់លោកតាហ្នឹងគឺជាប្រចាំជានិច្ចកាលខែ1ថ្ងៃទី10លើសខ្វះតិចតួចទៅតាមថ្ងៃសៅរ៍ហ្នឹងគឺច្រើនតែរៀបចំណាដឹងទាំងអស់គ្នាព្រោះគណៈកម្មការប្រសង់យើងបានរៀបចំកម្មវិធីនេះណាទុកជាស្រេចដើម្បីឲ្យពុទ្ធបរិស័ទយើងនឹងបានដឹងជាពិសេស40នាទីហ្នឹងគឺប្រសង់យើងនឹងរៀបចំពុទ្ធបរិស័ទឲ្យត្រៀមសម្រាប់និមន្តគោចរបណ្ឌបាតនៅក្នុងសាលរបស់យើងបងហើយពុទ្ធបរិស័ទយើងក៏បានជើញមកគោរពខ្ញុំសូមគោរពដល់លោកពុទ្ធបរិស័ទទាំងអស់ទោះបីអញ្ជើញមកពីទីឆ្ងាយទីចិត្តក្តីបាទជារៀងរាល់ពេលវេលាយើងតែងតែមានចង្ហាន់រៀងខ្លួនសូមឲ្យលោកមេត្តាឡើងមកមុខណាដើម្បីយើងនៅបាំងស្គលទេណានៅបាំងស្គលហើយសូមកុំភ្លេចសូមមេត្តាដកបាយទុកនៅរបាត់ទេណាបាទនេះកន្លែងណាទទួលឲ្យលោកពុទ្ធបរិស័ទជួយមកនិមន្តប្រសង់បាំងស្គលដើម្បីឧទ្ទិសកុសលផលបុណ្យនេះចែកជូនទៅដល់មេត្តាបិតាញាតិកាទាំង7សន្តានរបស់យើងទាំងអស់គ្នាបាទហើយព្រោះថ្ងៃនេះជាបុណ្យខួបរបស់បដិជគុណឋានវិសិទ្ធបាទបាទ nhiệt nhôm trâu miền chẳng hạn trâu bằng school ấy có chơi vô máu nhiệt nhôm để tụm chơi máu miền chẳng hạn ấy vô mò bằng school sân có bằng school sân tới hay xong ai po chơi mà xa sân thâu ai cái chôn của nhiệt nhôm mà bậc ai cái chôn ban po bạc ai cái chôn đó bỏ này đào pel rúm mà nó cất rùm sen tiệt hay sầm khăn cứ complex tục bài sầm rạp rọp bàn đó có tục bài sầm rạp rọp bàn nhiệt nhôm tục bài sầm rạp rọp bàn hay bài nhiệt nhôm trâu ca bạch chay lùi prãn đó đặt bát của miền đô đây bằng số ký ấy đô ấy nè đô pram frong đọc frong ấy nó cứ miền nè đô chạy ria ấy bộ và đừng dập thầm lục đại lựcถ้าวังอัตเสยสัตว์ชดโทเป็นเวญนาในรัฐทางวัดกลังกรังอภิวีเตนเสยเลสนจังวัดเทปจายโนจตรธรรมะอายุวันโนสกขังเปะแรงปอสกจุมรามได้ยมโยบายได้สำหรับตุกรอบาต่อให้มาฮบโยมาเรียบละเลยตกนะโยมโยมมา
ទាំងពីរនឹងមកយកក៏សាធុញោមស្រីញោមប្រុសយកចង្ហាន់បាំងស្គលអភិវាទនសីលេសនិចាងវធិយបច្ចយនោចត្រធម្មាវត្តន្តអាយវណ្ណោសុខੰបលាំងពវៈទិសាពមង្គលាំងមង្គលដំពូចងមានដល់អ្នករខណ្ឌសាបទេវតាសូមទេវតាទាំងអស់បីរសានៅអ្នកសពពុទ្ធានៅពេលវេនអ្នកដោយអានុភាពនៃព្រះពុទ្ធជាម្ចាស់របស់ព្រះអង្គសពធម្មានៅពេលវេនអ្នកដោយអានុភាពនៃបន្តទៅពូសពសង្ឃានៅពេលវេនអ្នកដោយអានុភាពនៃព្រះសង្ឃទៅពូសទ្ធាសោថេប្រវន្តទេសុស្រីទាំងឡាយចូលមានដល់អ្នកបានសពកាលសពវេលាបសុខចម្រើនបាទសាធុនឹងញោមយកទៅរៀបពីត្រូវការប្រាក់រាយបច្ច័យរាយលុយរាយហ្នឹងក៏អាចដូរបានតាក់ទងទៅវេទិកាទទួលបច្ច័យខាងមុខមានលោកចាណាចាហួនទទួលនៅខាងមុខបងអត់អីទេយកមិនដល់ទេមិនដល់បាទសាធុញោមស្រីយកចង្ហាន់មកដើម្បីបានស្គាល់ទឹកបន់ជូនទៅដល់ញាតិជូនយកញាតិមកទទួលបន់កុសលទាំងអស់នេះអនិច្ចាវតសង្ខារាអបតវយធម្មនោបច្ចតវានរិឆន្ទតេសង្វោបសមសខោអភិវិទអសីលេសនេចាំងវធិបច្ចយនោចតរធម្មាវត្តន្តអាយវណ្ណោសុខੰពលំក៏បានសុខចម្រើននឹងញោមនឹងញោមមកសិនមានបច្ច័យមានអីញោមដាក់នៅជើងពៀនខាងមុខនោះចុះបាំងស្គលបើនឹងហើយដើម្បីបាំងស្គលបើសាធុញោមស្រីញោមប្រុសយកចង្ហាន់ព្រមទាំងទឹកមកបាំងស្គលនៅក្នុងបុណ្យចម្រើនបជនលោកតាយើងសូមទេវតាឆ្នាំថ្មីបីបាច់ថែរក្សាក្រុមគ្រួសារកូនចៅប្រុសស្រីទាំងអស់បាននូវសេចក្តីសុខសេចក្តីចម្រើនអភិវាទនសីលេសនិចាំងវធិបច្ចយនោចតរធម្មាវត្តន្តអាយវណ្ណសុខੰខ្ញុំសូមជម្រាបបងប្អូនទាំងអស់គ្នាទាំងនោះពេលដែលសូមជម្រាបសូមអរគុណក៏ហើយចម្រើនពរថា12ព្រះអង្គសម្រាប់គោចរនៃមុនបណ្ឌបាតណាអញ្ចឹងបាយគឺញោមទុកសម្រាប់រាប់បាតព្រះសង្ឃ12ព្រះអង្គនឹងចម្រើនពរញោមឲ្យបានដឹងណាហើយញោមរៀបតែមហូបយកមកដាក់នៅក្នុងតុនេះបានហើយចង្ហាន់ចាំញោមរាប់បាតព្រះសង្ឃផ្ទាល់តែម្ដងពួកព្រះសង្ឃលោកនិមន្តគួរចរបណ្ឌបាតសាធុអភិវាទនសីលេសនិចាំងវធិបច្ចយនោចតរធម្មាវត្តន្តអាយវណ្ណោសុខੰបលាំងអនិច្ចាវតសង្ខារាបតវិយធម្មនោបច្ចតវានរិឆន្ទតេសង្វោបសមសខោអចិរੰវត្តយ៉ាងកាយោបត្តវងអតិសេសតិចុភបរិវិញ្ញាណនិរដ្ឋังវកលង្កាងសុផលនៃចិត្តដែលជ្រះថ្លាក្នុងបរតនត្រ័យនោះផលនៃចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់សុខចម្រើននឹងយកទៅរៀបចំងើបឲ្យកាន់បាយណាញោមយកបាយមកឈរខាងនេះឈរមកតម្រង់ជួរខាងនេះណាញោមទាំងអស់គ្នាដែលមានចេតនាដើម្បីរាប់បាតព្រះសង្ឃញោមលើកយកបាយមកញោមយកបាយមកឈរជាជួរនៅកន្លែងនេះហ្នឹងហើយព្រោះកម្មវិធីដល់ហើយបើញោមនៅតែកណ្ដាលទៀតឡើយជើងយើងមកញោមហ្នឹងហើយញោមឈរជាជួរតគ្នាមកញោមញោមចេញមកខាងក្រៅខាងនេះណាញោមចេញមកខាងក្រៅហើយញោមមកឈរជាជួរមកណាញោមមកនេះហ្នឹងហើយញោមឈរជាជួរណាហ្នឹងហើយនេះលោកគូចរក្នុងសាលនេះទាំងអស់អញ្ចឹងញោមមកឈរមកខាងឥឡូវឃើញអាត្មាខ្ពស់ជាងគេឥឡូវញោមមើលឃើញអញ្ចឹងមកឈរតាមហ្នឹងចាំតិចណាហើយណាលោកចាស់បានហើយមុនណាកន្លែងនេះជាងអៀតពេកហ៎ណាជាងអៀតណាលោកចាស់មកខាងនេះមកចាណាមុនមកជាងអៀតពេកហ្នឹងខាងនោះអូលោកចាស់លឿនមែនចូលចាំតិច
là ngày chào tí cũng ăn là ngày chụp chụp đấyនេះទៅទៅវិញនេះទៅហ្នឹងហើយណាមុនហ្នឹងចាំណាមុន អនុមោទនារីទាននេះចូលមកដល់ញាតិរបស់ខ្ញុំសូមញាតិរបស់ខ្ញុំជាអ្នកដល់នៅសេចក្តីសុខចោលអនុមោទនាប្រសង់នឹងគោចរនិមន្តបណ្ឌបាតហើយហើយញាតិញោមធ្វើសេចក្តីជ្រះថ្លាអនុមោទនាចំពោះប្រសង់ដែលបានគោចរនិមន្តបណ្ឌបាតนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะอะระหะโตสัมมาสัมพุทธัสสะอวิชชาปัจจยาคาราสังการาปัจจยาวิญญาณังដល់ញោមធ្វើកូនស័ក្តិថតឲ្យចាយផងចាយដាក់មានដាក់មួយដាក់លុតតមួយយ៉ាសាប់លោកចាយអូបាច់ទេមានការដាក់លោកមុនមកពីខ្មែរស្រីឡង្កាបងឡាទេស្រីឡង្កាអូខេស្រីឡង្កាចាំមកពីអត់វារត់ជុំវារត់ខំគ្រាប់មកmáy cái chào ơn môn apa môn ini apa
ណែញាតិញោមបងប្អូនប្រុសស្រីសូមអញ្ជើញណែអញ្ជើញតាមបងប្អូនទាំងកិច្ចនមស្ការចំពោះគុណនៃបរតនត្រ័យហើយយើងនឹងធ្វើបន់នមស្ការរួចសមាទានសិលហើយនឹងវេចង្ហាន់ប្រគេនព្រះសង្ឃបងសូមញាតិញោមបងប្អូនប្រុសស្រីលោកចាស់ទឹកខាងក្រោយទៀតទៅទុកកៅអីពីរនឹងលោកគ្រូចន្ទធីហើយនឹងខ្ញុំកណាហ្នឹងហើយយើងចាប់ផ្ដើមធ្វើបទនមស្ការចំពោះគុណនៃបរតនត្រ័យទៅយើងបានបង្អោនចិត្តគោរពចំពោះគុណនៃព្រះពុទ្ធគុណនៃព្រះធម៌គុណនៃព្រះសង្ឃទាំងអស់គ្នាបងចឹងសូមអនុមោទនាហ្នឹងហើយកៅអីនៅសល់តនេច្រើនដែរញាតិញោមដែលអាចក្រោកពីតុបានក៏ក្រោកមកក៏ក្រោកជាមួយនឹងលោកអាចារ្យមើលលើដល់ប្រសង់ផងដែរបងហើយញាតិញោមចង្ហាន់វ័នជន់ញាតិញោមទុកប៉ុណ្ណឹងសិនបងញាតិញោមដែលអញ្ជើញមកក្រោយញាតិញោមទុកប៉ុណ្ណឹងសិនក៏បានដែរបងចាំសូត្រធម៌ហើយញាតិញោមលើកយកមកប្រគេនប្រសង់បន្តទៀតបានបងដើម្បីញាតិញោមបងប្អូនប្រុសស្រីហ្នឹងហើយដើម្បីញាតិញោមបងប្អូនប្រុសស្រីសាតាពុទ្ធទាំងធម្មងសង្ឃំអភិពុជយាមិមេតាបេតានិណាងគុណវន្តានាញយមៃអញ្ញតិករន្តងអត្តាយេតាយសុខាខ្ញុំប្រកាសរណាសូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទាននឹងគូជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសង្ឃដល់អ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំព្រះករុណាផងអកាជាអង្គវែងទៅនិតិបេសងព្រះវិហារសម្មាសម្ពុទ្ធោវេជាចរណសម្បណ្ណោសុខតោលោកវិទូអនន្តរោពុរិសធម្មសារតិសន្តាទេវមនោសាนังពុទ្ធោភគវិតេតាំអរហតិគុណសង្យតតាំពុទ្ធាំសេរសានវិមិតាញ្ញពុទ្ធាំនិមេសង្ការេអភិពុជយាមិសវក្ខតោភគវតាធម្មโมសន្តន្តេកោអកាលេកោអេបសិកោអបណាយិកោបច្ចន្តំវេតិតាំពោវេញ្ញោអេតាំស្វាកាតាតិគុណសង្យតតាំយាមាំសេរសានមិមិតាំចត្រមាំអិមេសង្ការេអភិពុជយាមិសូមបដិបណ្ណោភគវតោសាវកសង្ឃោជុបដិបណ្ណោភគវតោសាវកសង្ឃោញាយ
ปะเดปันโนเบกเวตาสาวกสังโฆสามไมเจปะเดปันโนเบกเวตาสาวกสังโฆยติเตียงจันตาเรปุเรสยุเกียเนอันตปเรสัมปังกะเลียเอสัพพะกวะตาสาวกสังโฆอาในยาวปาในยาวเตียในยาวอัญเจลิการะในยาวอนันตรังปัญญาเกตังโลกาสัตเตตังสุปฏิปันนาติคุณสังโยตังสังเกเสรสานัมวิอมิตัญญสังเกอิเมเอสาการเรเออภิปุจเยมิวันเตียมิเจตยังสัพยังสัมปทานเนสุปตะเลตังสาระยะเรกเทียตมหาพุทธังวันตะรูปังสักกะลังสัตเทียทรงถวายบังคมพวกพระธรรมในเจตใดพร้อมเตียงพระสารีกเทียตในพระปนนังมหาปุติพระได้ควรดังได้ลมอ่อนลมอ่อนจนบริสัทเลิกกำบังอันเจลีนังพระพุทธรูปตำหนักองพระมุนีได้ตัดในกรมตีทานเนียนเนียนุเตียงอาได้แต่จะในกุลพระเมียนบนประสาปัวได้แต่แต่รมลัวรมดาตองไปอันตรายสมอ้อยยำบานสองรวยจะต้องปังเตียงลายสันเตาตัวจันง่ายสมอ้อยกลายบักเขียมันสมตวนพระอะไรอยากเมตไตรปลายเวสันสมบานเคยทอปันสัมโดจันปราตนาเจวะมาจรตานามาสนายังนามาสมานารัตนาตยังยังปัญญาพิสันเตียงวิปลังอาลาทางตาสานวิยเวเนหาตามตารายโยมทรงเนมาสกาเลิกคาถาอัมเสรไสบังกุมปนเตียงใบพวลลงไตรโลกาสมบันกองกองสาวไอบันดายึกยำนาเป็นโปสมาดิเรียกดุจสาตมตูเลียสมไอกำจันบังอัปเมียงปวดเตียงลายไอเจียจันจาไงด้วยอันรายกำใบเมียนได้กำลังอานุเพียปัญญาเลียบเจียปลอดเทียนกองบนเรใสเมียนสมบัติสารกองเมียนมัวได้คนเนมาสกาไตรรัตนาประสาปัวสมอานิสังโนนักดาทานนับเพียนองอุกาสะเมียยังก่อนเตวิสงรักนาตายะเตสารเนนสหปัญจศีลานิยจามะตุเตยังเป็นมยังพันเตวิสงรักนาตา
ายะเตสารเนนะสหปัญจศีลานิยยามะตะเตยังเปเมยังยันเตวิสุงรักนัตหายะเตสารเนนะสหปัญจศีลานิยยามะ សូមឱកាសពេលគុណចាស់គ្រប់ព្រះអង្គមានលោកតាជាធិបតីនៅក្នុងឱកាសនៃបុណ្យចម្រើនបច្ចុប្បន្ន81ចូល82ព្រះវស្សារបស់លោកតាបណ្ណសីឡាវທາງពិសិដ្ឋដែលជាចាស់ទុំនៅក្នុងស្រុកស្វីសជើងនេះចម្រើនពរញាតិញោមពុទ្ធបរិស័ទថ្ងៃនេះជាថ្ងៃវិសេសវិសាលខ្ញុំគណៈអាត្មាបានមកដល់ទីនេះនៅតែឃើញញាតិញោមពុទ្ធបរិស័ទទោះបីតកកច្រើនយ៉ាងណាក៏នៅផ្ដល់នៅសេចក្តីស្រឡាញ់រាប់អានជាពិសេសគឺគោរពស្រឡាញ់ដល់លោកតានិងព្រះសង្ឃគ្រប់ព្រះអង្គអាត្មាចង់រំលឹកពញ្ញាញាតិញោមបន្តិចយើងពិភពលោកសពថ្ងៃនេះគឺយើងត្រូវការសេចក្តីស្រឡាញ់និងចាំបាច់បងចាំបាច់បំផុតដោយសារសពថ្ងៃនេះដោយសារតែវប្បធម៌ប្រកាន់វប្បធម៌ឆ្លុះគ្នានេះឯងធ្វើឲ្យពិភពលោកបែកបាក់ពិភពលោកមានភ្លើងសង្គ្រាមគ្រប់ទីកន្លែងទាំងអស់រកសុខសន្តិភាពអត់ឃើញទេនៅលើពិភពលោកនេះយើងមើលគ្រប់កន្លែងតាំងពីរុស្ស៊ីអ៊ុយក្រែនតាំងពីអ៊ីរ៉ាក់អ៊ីរ៉ង់ជាមួយអ៊ីស្រាអែលមានខ្មែរមានសៀមមានប្រទេសវេណេស៊ុយឡាសហរដ្ឋអាមេរិកអីតទៅទៀតពិភពលោកនេះពោពេញទៅដោយកំហឹងពោពេញទៅដោយការរើសអើងពោពេញទៅដោយភាពលោភលន់លោភលន់គ្រប់សពគ្រប់បែបយ៉ាងទាំងអស់ដូច្នេះអ្វីដែលយើងគួរផ្សព្វផ្សាយដូចជាកម្មវិធីថ្ងៃហ្នឹងអញ្ចឹងប្រគេនពរដល់លោកតាហ្នឹងមិនត្រឹមតែប៉ុណ្ណឹងគឺយើងផ្ដល់នៅសេចក្តីស្រឡាញ់ផ្ដល់នៅការរាប់អានមិនចាំបាច់ដល់លោកតាសកុតទៅនាំគ្នាមកយំសោកអីទេគឺមកស្រឡាញ់រាប់អានប្រគេនទៅមកសួរសុខទុក្ខអីជាប្រចាំគឺតើតែឧស្សាហ៍ជួបគ្នាទើបយើងយល់ពីគ្នាទៅវិញទៅមកយល់ពីចម្ងាយធ្វើឲ្យមានការយល់ច្រឡំដោយប្រការផ្សេងដូច្នេះខ្ញុំគណៈអាត្មាសរសើរឲ្យញាតិញោមពុទ្ធបរិស័ទសរសើរទឹកចិត្តរបស់ញាតិញោមទាំងអស់គ្នានៅតែផ្ដល់នៅសេចក្តីស្រឡាញ់រាប់អានអាត្មាក៏មកក៏ដើម្បីតែបង្ហាញនៅការគោរពស្រឡាញ់លោកតាដូចគ្នាអញ្ចឹងដែរ So today is special day for us. I just give a short message to the world because now the world spreads the cultures of hatred and greediness is spreading around the world. That's why the world is not safe. The world is not harmony right now. It spreads up the hatred to the world because we lose all the compassion. We lose all the loving friendliness to the world. Today, showing the world that we are still together. Only together we can do everything. We come here for Lokta because he is the elderness, he is a respectful person, and we have to share, we have to show our loving friendliness toward each other. Through loving friendliness, through compassion only, the world will be peaceful. Otherwise, there are lots of hatred spread around the world. From Russia to Ukraine, from Israel to Iran, from Cambodia to Thailand, Thailand to Cambodia, and now from America to Venezuela and other parts of the world. The war will spread more and more. So we need to share, we need to give our compassion, our friendliness, our praise to the world. Especially we are Buddhist people, we are the religious people, not only Buddhists but
Christianity or other religion, Hindu, Islam, or Catholic, must come together and say the words of peace, the words of God, or Buddhist, or Brahma, or Allah, share compassion and loving kindness to the world. This is the only thing that we need to do, and to stop the war, to stop the hatred and racism to the world. This is what I want to say. Ich spreche noch nicht Deutsch. Ich verstehe alles, aber nicht so gut zu sprechen, weil ich 11 Jahre von der Schweiz verlassen. Das ist so ein bisschen schwierig für mich zu sprechen, so Entschuldigungen tut mir leid vor. Aber heute ist so spezial für uns, für Mitgefühl zu verteilen zu der Welt. So danke vielmals und alles Gute. นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิสังฆังสรณังกัจฉามิตุติยัมปิพุทธังสรณังกัจฉามิตุติยัมปิพุทธังสรณังกัจฉามิตุติยัมปิธัมมังสรณังกัจฉามิตุติยัมปิธัมมังสรณังกัจฉามิตุติยัมปิสังฆังสรณังกัจฉามิตุติยัมปิสังฆังสรณังกัจฉามิตติยัมปิพุทธังสรณังกัจฉามิตติยัมปิพุทธังสรณังกัจฉามิตติยัมปิธัมมังสรณังกัจฉามิตติยัมปิธัมมังสรณังกัจฉามิตติยัมปิสังฆังสรณังกัจฉามิตติยัมปิสังฆังสรณังกัจฉามิติสรณะเกหะนังปริปุณนังอาเมพันเตนาติปาตาเวระเมณีสกหาปะเตียงสมาติเยมิปานาติปาตาเวระเมณีสกหาปะเตียงสมาติเยมิอัตเนียเลียเนียเวระเมณีสกหาปะเตียงสมาติเยมิอัตเนียเลียเนียเวระเมณีสกหาปะเตียงสมาติเยมิเมสุมิจฉาจาราเวระเมณีสกหาปะเตียงสมาติเยมิอเมสุมิจฉาจาราเวระเมณีสกขาปะเตียงสมาติเยมิมุสาเวตีเวระเมณีสกขาปะเตียงสมาติเยมิมุสาเวตีเวระเมณีสกขาปะเตียงสมาติเยมิสุราเมรยมัจจปมาเตตานาเวระเมณีสกขาปะเตียงสมาติเยมิสุราเมรยมัจจปมาเตตานาเ
เวรมณีสิกขาปัจยังสมาธิเยมิ มานิปัญจสกหาปะเตียนิสาทุกังกัตตวาอัปปมาเตนะนจักกลังสมารกิตาเปียง อาเมพันเต ไสเลนะโสกตักยันเตไสเลนะโภกสัมปะเตียไสเลนะนะปุตังยันเตตัสมาไสลังวิสาวันเตเย ทุกสาทุกสาทุกอดตัมยังกินนาวันเตหังปานตะปังสองวรอนตัมมังปนเตโยคาลิตาโตสาวปนโตกะเมตโตตังเมมังอดตัมยังกินนาวันเตหังธรรมังจะทุวิทังวารังธรรมเมโยกาลิตาโตสาธรรมโมกะเมตโตตังเมมังสดตัมยังกินวันเตอังสังกัญจตุวิโตตัมมังสังเทโยกะลิตาตุสาสังโฆแค่แม่โตตังแม่มังสมอโลกจะพุทธบริษัทจังอ่ะยืงเนี่ยโมใบดองต่อเนี่ยดับใบหนึ่งยังเวจังหันประเกณฑ์ดอลประซองดับใบอุตุกสอดพอลบนนิจใจจูนตดอลเมียดาใบดายติกาจังเปิดดานเราบอกยืงเต็นนะเนโมตัสสะเพเกเวตาอะระหะโตสัมมาสัมพุทธัสสะเนโมตัสสะเพเกเวตาอะระหะโตสัมมาสัมพุทธัสสะเนโมตัสสะเพเกเวตาอะระหะโตสัมมาสัมพุทธัสสะอะยังโนพันเตอะยังโนพันเตปัญญาปาตาปัญญาปาตาธรรมิกาธรรมิกาธรรมลัตโตธรรมลัตโตธรรมเนเวียธรรมเนเวียอุปาติตาอุปาติตาเมตตาเปโตเมตตาเปโตอาติเกอาติเกอุณวันเตอุณวันเตอุตุสาอุตุสาอิมังอิมังสังกปตังสังเทพตังปุถยาปโมคคาสาปุถยาปโมคคาสาสังเขสาสังเขสาเตเมียเตเมียเตกุณวันตาเตโยเตกุณวันตาเตโยอิมังอิมังอัตตนาสันตกังวิเยอัตตนาสันตกังวิเยมัญญเมียนีมัญญเมียนีอะนะโมตันโตอะนะโมตันโตอะนะโมติทวาเนียอะนะโมติทวาเนียยะไทยเชตายะไทยเจตาสัมปัตไตเหสัมปัตไตเหสัมเมชันโตสัมเมชันโตสัพพตุคาสัพพตุคาปมัญจันโตปมัญจันโตอิมินาอิมินามิสันเตเนมิสันเตเนตุเตยามเปตุติยามเปตัเตยามเปตัติยามเปบอปิดประสังดอจำรานบอปิดประสังดอจำรานรีจังหันบรรบาทรีจังหันบรรบาทในยืงขยมจังลายนี้ในยืงขยมจังลายนี้ประกอบดอยทั่วประกอบดอยทั่วบ้านหมอกดอยทั่วบ้านหมอกดอยทั่วกาดลางดอยทั่วกาดลางดอยทั่วยืงขยมจังลายยืงขยมจังลายโอตือจมปัวส้มตือจมปัวดอนโลกเนี่ยดำเนินกุลจังลายดอนโลกเนี่ยดำเนินกุลจังลายยืงขยมจังลายยืงขยมจังลายเวเนสังกับพอดนี้เวเนสังกับพอดนี้
ចំពោះព្រះសង្ឃ ចំពោះព្រះសង្ឃ សូមលោកអ្នកដ៏មានគុណទាំងឡាយ សូមលោកអ្នកដែលមានគុណទាំងឡាយ ទទួលយកនៅសង្ឃផាត់នេះ ទទួលយកនៅសង្ឃភ័ត ថា នេះ ទុកដូចជារបស់នៃខ្លួន ថាទុកដូចជារបស់នៃខ្លួន ហើយអនុមោទនាយកចោល ហើយអនុមោទនាយកចោ លោកអ ល នុមោទនារួចហើយ លោកអនុមោទនារួចហើយ សូមឲ្យរួចចាកទុកទាំងពួង សូមឲ្យរួចចាកទុកទាំងពួង សូមឲ្យបានសម្រេច សូមឲ្យបានសម្រា នៅ យ សម្បត្តិទាំងឡាយ នៅសម្បត្តិទាំងឡាយ 3ប្រការ 3ប្រការ គឺសម្បត្តិមនុស្សមួយ គឺសម្បត្តិមនុស្សមួយ សម្បត្តិទេពតាមួយ សម្បត្តិទេពតាមួយ សម្បត្តិព្រះនិព្វានមួយ សម្បត្តិព្រះនិព្វានមួយ តាមសំគួរ តាមសំគួរ ដោយសេចក្តីប្រាថ្នា ដោយសេចក្តីប្រាថ្នា របស់លោកអ្នកដ៏មានគុណ របស់លោកអ្នកដែលមានគុណ ទាំងឡាយនោះចោ ទាំងឡាយនោះចោ ដោយអំណាច ដោយអំណា ផ ច ល្លានិសង្ឃ ផល្លាអានិសង្ឃ ដែលហូរជូនទៅ ដែលហូរជូនទៅ ពុំដាច់ន ពុំ ំ ដាច់នោះ អវរៈ2ដងផ អវរៈ2ដងផ អវរៈ3ដងផ អវរៈ3ដងផ អនុមោទនាឲ្យ សាធុ ហើយសូមមេត្តាអញ្ជើញមកនៅប្រគិនចង្ហាន់ប្រសង តែញាតិញោមជើញចូលមកទាំងអស់គ្នាមកហើយតែចូលមុខហ្នឹងលើតែមួយហ្នឹងមិនទេលើកំដៅដែរចង្ហាន់លោកប្រគិនមួយសាហើយហ្មងតែញោមចាប់តុកបាទ1 2 3អនុមោទនីសាធុអញ្ចឹងញោមជើញអង្គុយកៅអីវិញហ្នឹងហើយតែញាតិញោមដែលអាចបានប្រគិនផ្ទាល់ត្រេកអរអនុមោទនាជាមួយចឹងណាសូមអនុមោទនីអញ្ចឹងគឺតទៅសូមពុទ្ធបរិស័ទយើងសម្រួលអេរិយាបថស្ដាប់បទអនុមោទនាប្រសងនិងស្វាធ្យាយសពសាធុការអនុមោទនីអតិសេមេកាសេមេញាតេមតាសកាចមេបេតាนังតេនងតាជាបំពេកតមនោសារណេរណងវាសោកវាយាវាញាបរិតេរញានតាំងបេតានមន្អាយអេវាងតតានតញ្ញាតយោអយាញចកោទាំងកេណាតនិសង្ឃមសុបតតេតាតិការតាំងហេតាយាសតានសោបកម្មបតិសោយាតិធម្មោបេតានពោជាចកតាអលារាពលញ្ចបេកោនមនោបតនាងតមហេបញ្ញបសុតាំអនាបកោអន្តនិច្ចាវតសង្ខារាអបានវយធម្មិណោអំបញ្ចត្វានិរញ្ចន្តិទេសង្វោបសមោសុខាអចិរាវតយ៉ាងកាយោបតវੰអធិសេសតិចតោអបេតវិញ្ញាណោនិរថងវកលង្ការังសពេសតាមរាសន្តមរណន្តੰហិជីវេតាំយថាកម្មង្កមេសន្តិបញ្ញបាបបលោបគានិរយ៉ាងបាបកម្មន្តាបញ្ញจะសង្កេតាំងសានទាំងឡាយទៀងតែនឹងស្លាប់ក្រមគ្នាព្រោះថាជីវិតរបស់សានទាំងឡាយសន្តែមានសេចក្តីស្លាប់នៅខាងចំបំផុតក្រមប្រាមយ៉ាងទៀងសានទាំងឡាយរមែងកាន់យកនៅផលបុណ្យផលបាបហើយនឹងទៅតាមយថាកម្មគឺទៅគួរដល់អំពើល្អនឹងអាក្រក់ដែលខ្លួនបានធ្វើអ្នកដែលធ្វើតែងធ្លាក់ទៅសោយតងក្នុងនរួយចំណែកខាងអ្នកធ្វើបុណ្យតែងឡើងទៅកាន់
กเตพมตาสมาการยาการยานังนิจยังสัมปรายิกังปัญญา ในปาเรโลกาสมั มั ง ง ป ป ะ ตั ตั น น ทา ทา อันเตปาเนนางบรวงอันโดยจนองหายสาตุจนนาเมียนจำนองจักบานใส่ไกรสองดอกล้วนกัวตาประญาประญาทเวออเปอบอนได้เจียกนคือนาปลายแต่รวมอ่านเอาบานเจียในคือไตรก่อสร้างสันสามกรวดนังบานเจียตีปังไตขนมพองข้างเนียปลวดบอนจังลายแต่เจียตีปังผมเนียรบสัตจังลายขนมปาระโลยะทาเวริวะปุระปะเรปุเรนเตสะเกะรังเปล่าตัง จังลาย เมียนตังเลนังสังเจียดามดอเป็นได้ยังสาก็คือสมอนเอาเป็นเปรียม มาเต เมญเอวะเมวะอิตาตันนางเปตานางอุปกาปเตเตียนดาเตียยวเตีย วิกาอดเตเอาหายอั อั ม ม ปี ปีโลกนิรแมงสำรายพอดอนเนียได้ใจทานเตกันบารลองหายโดยชนอไอไอจิตตังปัง เตตังตมหังเกปะเม เพื่อสมัยเจโตสมอันตภาเกิดพอเจียตีความจันได้เนียปรารถนา หา หาย ย ตังจันหาย โจ โจ ล ล เอาสำรายดอนเนียเอาบานชาตรูรวนตวนจันสาเป ปเรนตสังแกป ปาสมดำเรตรจำปวงโจลเป็นดอนเนียจันโตปันนารสายธาโดยประจันขนมไงดอมพรามกาดมณิโจเตระสายธาปมโนสาว โดยกาวมณีเมียน เรียสมัยดรงเรียงเจียกาวิสาอายังสิกไรปราต ตนา จำปวงอาอ้อยสำราญบานเตอัตลติสเกตาเวรลาปัต ตสาสเนอโรเกีย สุเกตาหาวทัสหาสาเปเยเตพินาทั้งหลายเตียงโบราณเตียงสตรีโจลบานเนอ ประยายปานโนสิกได้ทรง โจจำรานขนมพระพุทธศาสนาโจกำเอาเมียนโรคเอาบานเนอสิกได้สอบรองแต่งเยียดจังหลายกรบกันนี้ ខ្ញុំកណាសូមឱកាសនឹងចម្រើនពរកម្មវិធីយើងពេលថ្ងៃគឺនៅម៉ោង 2 បងដែលបន្ទាប់ពីញាតិញោមពុទ្ធបរិស័ទទទួលទានភោជនាហារជុំគ្នាហើយគឺម៉ោង 2 យើងនឹងធ្វើពិធីដង្ហែលោកតាព័ទ្ធជុំវិញសាលយើងចំនួន 3 ជុំហើយយើងធ្វើពិធីវន្ទាដោយមានរបាំជូនពរប្រគេនពរដល់លោកតាដោយក្រុមតន្ត្រីក្រុមរបាំយើងមរតកវប្បធម៌ខ្មែរស្វីសហ្នឹងហើយនឹងមានហើយយើងនឹងធ្វើកិច្ចវន្ទាស្ដាប់ជីវប្រវត្តិរបស់លោកតាហើយនឹងបានប្រគេននៅសគុណវេរីគឺទឹកលៀងប្រហោះលោកតានិងប្រគេនពរលោកតាហើយបន្តទៅក៏យើងមានរបាំនៅពេលម៉ោង 6:30 នាទីនិងមានតន្ត្រីក្រុមដួងតារាមានអ្នកចម្រៀងមកពីស្រុកខ្មែរយើងដែរនៅម៉ោង 8 នឹងសូមជម្រាបញាតិញោមពុទ្ធបរិស័ទnachmittag ab 2 Uhr ja 2 Uhr fangen wir an buddhistische Zeremonie zu feiern so danke vielmals ចប់ហើយបងឥឡូវយើងចាប់ផ្ដើមធ្វើកិច្ចយើងបន្តទៀតបាទដែលជាខ្ញុំសាងសូមអត់សំអាងអោនកាយវាចាសូមសុខសោភារួចពីទុក្ខាឆ្លងដល់ត្រយមហាពលគឺ
គ្រប់ជាន់គ្រប់ជាតិកុំឲ្យខ្ញុំក្លៀនពីសិលនឹងទានកំណត់ខ្ញុំកើតកំណត់ខ្ញុំមានមគ្គផលជាស្ពានដល់ឋានថ្លៃថ្លាសូមជូនមគ្គផលចំពោះទៅដល់មេត្តាបិតាគុណគ្រូឧបជាយាចាគុណញាតិលេកា7សន្តានគីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលកុសលខាងកាមសូមសុខសែនសានដល់ឋានផុតទុំទានដែលកូនចៅបានធ្វើឲ្យព្រះគុណហើយខ្ញុំសែកចាអូទិផលនេះណាជូនមេត្តាបិតាខ្ញុំជីដូននឹងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិនគ្រប់នេះគុំមកជួបជុំទទួលផលដែលកូនចៅបានធ្វើនៅអំពើជាកងសល់សូមទានឲ្យបានដល់ទួមណ្ឌលឆ្ងាយយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាតែមានចិត្តមេត្តានាំផល្លាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដូចបំណងកុំបីទ្វេកូនចៅនៅឯណែមិនប្រហែងបញ្ជូនទៅសូមមានចិត្តរីងរាយឲ្យសប្បាយទទួលយកកូនចៅបានលៃលោកបញ្ជូនមកលោកក្រុមគ្នាដើម្បីសោយកលទានសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានបូជាជូនទៅសម្ពេបរតេមាយតិសាយសត្តាអវេរិយសុខៃអន្តសម្ពេបរតេមាយអនុតិសាយសត្តាអវេរិយសុខៃអន្តសម្ពេតកេណាយតិសាយសត្តាអវេរិយសុខៃអន្តសម្ពេតកេណាយអនុតិសាយសត្តាអវេរិយសុខៃអន្តសម្ពេបច្ចេមាយតិសាយសត្តាអវេរិយសុខៃអន្តសម្ពេបច្ចេមាយអនុតិសាយសត្តាអវេរិយសុខៃតសម្ពេអត្តរាយតិសាយសត្តាអវេរិយសុខៃអន្តសម្ពេអត្តរាយអនុតិសាយសត្តាអវេរិយសុខៃអន្តសម្ពេហេតេមាយតិសាយសត្តាអវេរិយសុខៃអន្តសម្ពេឧបរិមាយតិសាយសត្តាអវេរិយសុខៃអន្តសម្ពេសត្តាអវេរិយអន្តសុខិតាអន្តនតុខាអន្តអព្យាបញ្ជាអន្តអនិគាអន្តតិគាយុកាអន្តអរោគាអន្តសម្បត្តិសម្បេចន្តសុខៃអត្តានាមបរិអរន្តតុកាមត្តាចនិតុកាបយាបត្តាចនិភយាសោកាបត្តាចនិសោកាអន្តសាពេពេបានិណោនិវិណាបញ្ញកម្មមេនឧបជាយាគុណន្តរាអាចារ្យយោបការាជមេត្តាបេតាបេយាមេមੰស
សុរិយោចន្ទិមេរិយជាគុណវន្តានារិយបច្ចព្រះមេមេចអន្ត្រាចលោកបាលាយទេវតាយមោមត្តាមនោសាយមាចតเวรกาปิจสาเปสัทธาสุขัยหันตุปัญญานิปักตานิเมสุขันจะเกหิยังเกณฑ์ตุกับปังปาเปเจ้าวมตังอิมินาปัญญกรรมเมนะอิมินาอุเตเสนะจะขับปาหังสุลเปเจวตันหปาเทียนในเจตนังเยสันตาเนให้นาจำเมียเยวนาเปียนตอมมังสาสันตุสัพปเตียเยวายาตาเจียตาพระเวพระเวอุจุจัตตาสัตตปัญญาสัลข้าวิริยาให้เวียงเลียเรียละพันตมากาสังกาตอนจะวิริยสเมปุตโตติภวราเนียเท้าธรรมโมเนียเท้าวรตมเนียเท้าปัจเจกปุตโตยสังโฆเนียเท้าตราธรรมังเตสาตมานุเพียเวนเมียโรกาสังเลียพรตกเมียยังแก่งเจโกสละกามังการตามเปียงกิริยังแมมกายเยนเวียจาเมนสาเตตเสสกตังกตังเยสัตตาสัญญโนอัตเยจะสัตตาสัญญโนกตังปญปลังไมหังสาเปเปียกีปวันตุเตเยตังกตังสวิติตังตันนังปอยไม่เยียเยจตาตนาเจียนันเตเตเวียควันทวานิเวตยงสาเพโลกัมเอเยสัตตาจีวันตาตกามนัยยังโพจนังสัพเพละพันตุเมเมเจตสาเตខ្ញុំបកករណាសូមថ្វាយបង្គំចំពោះបដិជគុណគ្រប់ព្រះអង្គព្រះអង្គនិមន្តមកពីទីឆ្ងាយឆ្ងាយឬក៏ទីជិតឬក៏នៅអឺរ៉ុបនេះខ្ញុំកណាមិនបានចាំព្រះអង្គបានទេណាហើយនឹងសូមថ្លែងអំណរអរគុណដល់អស់លោកជាពុទ្ធបរិស័ទទាំងឡាយដែលរស់នៅក្នុងប្រទេសស្វីសនឹងព្រមទាំងអស់លោកជាពុទ្ធបរិស័ទដែលអញ្ជើញមកពីប្រទេសនានាដូចជាប្រទេសបារាំងដូចជាបែលហ្សិកប្រហែលជាមានអាល្លឺម៉ង់ផងខ្ញុំក៏មិនអាចដឹងបានទាំងអស់គ្នាទេណាដូច្នេះក្នុងនាមមណ្ឌលវប្បធម៌សូមថ្លែងអំណរអរគុណដល់អស់លោកជាពុទ្ធបរិស័ទទាំងអស់ទោះបីបានមិនអញ្ជើញមកនៅក្នុងទីនេះក្តីមិនបានអញ្ជើញមកនៅក្នុងទីនេះក្តីនៅតាមគេឋានដីសូមឲ្យបានទទួលនៅចំណែកបុណ្យស្មើគ្នារៀងខ្លួនម្យ៉ាងវិញទៀតសូមឲ្យអស់លោកជាពុទ្ធបរិស័ទទាំងអស់បានប្រកបដោយពុទ្ធពរគឺអាយុវណ្ណៈសុខៈពលៈតរៀងទៅទាំងអស់គ្នាទៅណាសូមអនុមោទនាHãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ